កម្មវិធីនេះនាំមកជូនលោកអ្នកដោយស៊ីម៉ងដំរីស្ថាបនាជាមួយមោទនភាព Cell Card Plus លោកអ្នកទទួលបានកាន់តែច្រើនពី Cell Card សូមទូរស័ព្ទមកលេខ8181 កសាងអនាគតបុត្រធីតាលោកអ្នកជាមួយ IEL Enrich your children's future with quality education at IEL ខ្ញុំចូលចិត្ត Gainsbourg ខ្ញុំចូលចិត្ត Gainsbourg beer ខ្ញុំចូលចិត្តស្រាបៀរ Gainsbourg Gainsbourg a real German premium beer ចាសសូមជម្រាបសួរលោកស្រីនិងកញ្ញាប្រិមិត្តទូរទស្សនិកជនបន្ទាប់ពីលោកអ្នកបានទស្សនានៅព័ត៌មានជាតិសំខាន់និងព័ត៌មានសេដ្ឋកិច្ចហើយនោះឥឡូវនេះលោកអ្នកទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងចាហើយសម្រាប់ព័ត៌មានជាតិដំបូងនេះគឺនាយករដ្ឋមន្ត្រីនៃប្រទេសNorwest បានខ្លែងធ្វើជាអ្នកបើកតាក់ស៊ីដើម្បីចុះទៅសួរសុខទុក្ខប្រជាពលរដ្ឋដោយផ្ទាល់នៅមុនពេលបោះឆ្នោតនាខែក្រោយនេះនាយករដ្ឋមន្ត្រីប្រទេស Norway លោក Jens Stoltenberg បានស្លៀកពាក់ជាអ្នកបើកបររថយន្តតាក់ស៊ីក្នុងពេលថ្មីនេះនិងបានដឹកអ្នកដំណើរជុំវិញទីក្រុងអូស្លូនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតបែបខុសពីធម្មតាមួយរូបភាពវីដេអូដែលគេថតបានកាលពីខែមិថុនាកន្លងទៅនេះហើយដែលគណៈបកពលកម្មរបស់គាត់បានបង្ហោះតាមអ៊ីនធឺណិតកាលពីថ្ងៃអាទិត្យម្សិលមិញនេះបានបង្ហាញឲ្យឃើញនៅពេលដែលអ្នកដំណើរចាប់ផ្ដើមដឹងថាអ្នកបើកបររថយន្តនោះគឺជាលោក Stoltenberg ស្ត្រីពីរនាក់បានផ្ទុះសំណើចបន្ទាប់ពីបានដឹងថាអ្នកបើកបររថយន្តនោះជានរណាអ្នកដំណើរម្នាក់ទៀតបានសួរទៅលោក Stoltenberg ថាតើលោកចង់ចាប់ផ្ដើមធ្វើជាអ្នកបើកបររថយន្តតាក់ស៊ីមែនឬទេនេះជាការងារក្រៅម៉ោងមែនឬទេលោកក៏បានឆ្លើយថាបាទលោកនាយករដ្ឋមន្ត្រីរូបនេះបាននិយាយថាការស្ដាប់យោបល់របស់ប្រជាពលរដ្ឋជារឿងសំខាន់នៅក្នុងរថយន្តតាក់ស៊ីមនុស្សពិតជានិយាយនៅអ្វីដែលគេចង់និយាយអ្នកនាំពាក្យមួយរូបពីគណៈបកពលកម្មបាននិយាយថាក្រុមហ៊ុនផ្សព្វផ្សាយមួយបានជួយរៀបចំភាពភ្ញាក់ផ្អើលនោះការបោះឆ្នោតសភារបស់ប្រទេសណ័រវេនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែកញ្ញាខាងមុខនេះចាស្ថានទូតអាមេរិកមួយចំនួនបានបើកឲ្យដំណើរការនៅក្នុងប្រទេសអារ៉ាប់រួមចាស់ហើយដំណើរការឡើងវិញនោះខណៈដែលប្រទេសមួយចំនួនបានបើកទ្វារនៅក្នុងថ្ងៃពុធនេះសហរដ្ឋអាមេរិកបានបើកស្ថានទូតនិងស្ថានកុងស៊ុលរបស់ខ្លួននៅក្នុងប្រទេសអារ៉ាប់រួមកាលពីថ្ងៃអាទិត្យបន្ទាប់ពីបានបិទទ្វារអស់រយៈពេលមួយសប្តាហ៍គេឃើញមានរថយន្តច្រើនឡើងចតនៅខាងក្រៅស្ថានទូតសហរដ្ឋអាមេរិកក្នុងទីក្រុងអាប៊ូដាប៊ីនៅក្នុងថ្ងៃបើកទ្វារស្ថានទូតឡើងវិញដោយមានកិច្ចការសម្ភាសដោយធម្មតាបើទោះបីជាការបិទទ្វារនោះបានរំខានដល់កិច្ចការផ្ដល់ទិដ្ឋាការពលរដ្ឋនៅប្រទេសអារ៉ាប់រួមជាច្រើនបានសម្ដែងការយល់ដឹងទាក់ទិនទៅនឹងសកម្មភាពនោះដោយសារតែក្តីបារម្ភខាងសុវត្ថិភាព and security is concerned I think there has to be no compromise ទិដ្ឋាការរបស់សហរដ្ឋអាមេរិកម្នាក់បាននិយាយថាទាក់ទិននឹងបញ្ហាសុវត្ថិភាពនិងសន្តិសុខខ្ញុំយល់ថាមិនមានអ្វីដែលអាចសម្របសម្រួលបានទេវាជារឿងល្អដែលត្រូវប្រុងប្រយ័ត្នជាងទទួលលទ្ធផលគេនៅមិនទាន់អនុញ្ញាតឲ្យអ្នកសារព័ត៌មានចូលនៅក្បែរស្ថានទូតនោះដើម្បីផ្តិតយករូបភាពបន្ទាប់ពីស្ថានទូតសហរដ្ឋអាមេរិកនោះបានបើកឡើងវិញនោះទេយោងតាមគេហទំព័រស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងតំបន់មជ្ឈិមបូព៌ាគឺស្ថានទូតនៅក្នុងប្រទេសគុយវ៉េតបារ៉ែនអូម៉ង់ហ្សូកដង់និងអាហ្វហ្គានីស្ថាននឹងមិនទាន់បើកឡើងវិញទេរហូតដល់ថ្ងៃច័ន្ទនេះដោយសារតែជាប់ពិធីបុណ្យអេតអាល់ហ្វីតស្របពេលដែលស្ថានទូតនៅក្នុងប្រទេសអារ៉ាប់សាអូឌីតនិងកាតានឹងមិនទាន់បើកឡើងវិញរហូតដល់ថ្ងៃពុធស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសយេម៉ែននិងប៉ាគីស្ថាននឹងនៅតែបិទទ្វារដោយសារតែមានក្តីបារម្ភចំពោះលទ្ធភាពនៃការវាយប្រហារភេរវកម្មចាឥឡូវនេះតាក់ទងទៅនឹងប្រទេសអ៊ីស្រាអែលវិញម្ដងគឺបាននិយាយថាការសាងសង់លំនៅឋានថ្មីនឹងមិនប៉ះពាល់ដល់កិច្ចចរចារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននោះឡើយលោក Mark Regel អ្នកនាំពាក្យសម្រាប់នាយករដ្ឋមន្ត្រីរបស់ប្រទេសអ៊ីស្រាអែលបាននិយាយថាការសាងសង់នោះនឹងធ្វើឡើងតែក្នុងកន្លែងដែលមានការស្រស់ស្រួលមតិច្បាស់លាស់ប៉ុណ្ណោះនិងស្ថិតនៅលើផ្នែករបស់ប្រទេសអ៊ីស្រាអែល
ការបកស្រាយបែបនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងសាងសង់របស់ប្រទេសអ៊ីស្រាអែលបានផ្ដល់ការអនុម័តចុងក្រោយអនុញ្ញាតឲ្យសាងសង់លំនៅឋានចំនួន 1200 ខ្នងនៅក្នុងការតាំងលំនៅរបស់ពួកជីវីសគឺធ្វើឡើង3ថ្ងៃមុនពេលកិច្ចចរចាសន្តិភាពបន្តនៅក្នុងទីក្រុងយេរូសាឡឹមប្រទេសអ៊ីស្រាអែលក៏កំពុងតែត្រៀមដោះលែងអ្នកទោសប៉ាឡេស្ទីនជាច្រើនអ្នកដែលជាការដោះដូររវាងអ្នកទោសនិងការសាងសង់ទោះជាយ៉ាងណាក្តីបារម្ភនៅតែឡើងខ្ពស់ជាពិសេសនៅក្នុងចំណោមពួកប៉ាឡេស្ទីនសេចក្តីប្រកាសនោះគឺជាលើកទី3ហើយនៅក្នុងរយៈពេល1សប្តាហ៍ក្នុងការលើកកម្ពស់ការតាំងលំនៅរបស់អំបូរជីវីសនៅលើដែនដីដែលហែកហួរដោយសង្គ្រាមលោករដ្ឋមន្ត្រីក្រសួងសាងសង់បាននិយាយថាកិច្ចចរចាសន្តិភាពនឹងប្រព្រឹត្តទៅនៅថ្ងៃពុធបញ្ហាធំគឺថាតើគេនឹងពិភាក្សារឿងអ្វីនៅក្នុងកិច្ចប្រជុំនោះនៅក្នុងចំណោមអគារដែលត្រូវសាងសង់ទាំងនោះអគារចំនួន793ខ្នងនឹងត្រូវគេសាងសង់នៅក្បែរទីក្រុងយេរូសាឡឹមភាគខាងកើតដែលអ៊ីស្រាអែលបានកាន់កាប់ក្រោយពីសង្គ្រាមឆ្នាំ1967ហើយភាគច្រើននៃសហគមន៍អន្តរជាតិមិនទទួលស្គាល់ការកាន់កាប់នោះទេចាស់រីឯប៉ូលីសអេស្ប៉ាញនិងបារាំងបានចាប់សង្គ្រោះជនជួញដូរមនុស្សជាង70នាក់ពីប្រទេសចិនទៅកាន់តំបន់អឺរ៉ុបនិងអាមេរិករដ្ឋាភិបាលអេស្ប៉ាញបានដឹងថាប្រតិបត្តិការស៊ើបអង្កេតរួមគ្នាមួយរវាងប៉ូលីសអេស្ប៉ាញនិងបារាំងបានសង្គ្រោះលើក្រុមមួយដែលគេចាត់ថាកំពុងតែជួញដូរជនជាតិចិនទៅកាន់តំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកយោងតាមក្រសួងមហាផ្ទៃបានដឹងថាមនុស្ស75នាក់ត្រូវគេចាប់ខ្លួនគឺ51នាក់នៅក្នុងប្រទេសអេស្ប៉ាញនិង24នាក់នៅក្នុងប្រទេសបារាំងក្រុមមន្ត្រីស៊ើបអង្កេតបានបង្ហាញរូបភាពវីដេអូដែលគេឃើញមន្ត្រីប៉ូលីសឆែកឆេរនៅក្នុងផ្ទះមួយកន្លែងនៅក្នុងទីក្រុងបាសេឡូណានៅក្នុងអំឡុងពេលប្រតិបត្តិការនោះគេរកឃើញឯកសារអត្តសញ្ញាណคล้ายៗមួយចំនួននិងឧបករណ៍ផលិតខ្លះគេដឹងថាក្រុមឈ្មួញទុច្ចរិតទាំងនោះបានយកថ្លៃឈ្នួលរហូតដល់ទៅ$66,200 អាមេរិកដើម្បីបញ្ជូនជនជាតិចិនទៅកាន់សហរដ្ឋអាមេរិកអង់គ្លេសអេស្ប៉ាញបារាំងក្រិចអ៊ីតាលីនិងទូគីក្រសួងមហាផ្ទៃដដែលបានដឹងទៀតថាមនុស្សខ្លះដែលត្រូវគេជួញដូរនោះបានធ្លាក់ខ្លួនទៅជាទំនិញជួញដូរផ្លូវភេទចាតកតងនឹងរឿងជួញដូរដោយខុសច្បាប់ដដែលនេះដែរចាគឺគេប្រទះឃើញសត្វដំរីមួយក្បាលបានស្លាប់នៅក្នុងសួនអូសៀនអភិរក្សនៃប្រទេសកេនយ៉ាដែលគេសង្ស័យថាជាការសម្លាប់ដើម្បីយកភ្លុកគេបានប្រទះឃើញសាកសពដំរីព្រៃមួយក្បាលនៅក្នុងពេលថ្មីនេះនៅឧទ្យានជាតិអភិរក្សម៉ាសាយម៉ារ៉ារបស់ប្រទេសកេនយ៉ាហេតុការណ៍នេះជាសញ្ញាបង្ហាញឲ្យឃើញថាការសម្លាប់ដំរីដើម្បីយកភ្លុកនៅតែបន្តកើតឡើងនៅក្នុងឧទ្យានអភិរក្សនេះបើទោះបីជាមានការបង្កើនកិច្ចប្រឹងប្រែងពីក្រមប្រឆាំងនិងការសម្លាប់ដំរីយ៉ាងណាក៏ដោយក្រុមអ្នកពិឃាតបានកាត់យកក្បាលដំរីនិងកាត់យកភ្លុកទៅបាត់អ្នកជំនាញខាងអភិរក្សសត្វព្រៃនៅក្នុងប្រទេសកេនយ៉ាមួយរូបបាននិយាយថាការសង្កេតជាបឋមបានឲ្យដឹងថាក្រុមអ្នកពិឃាតដំរីនេះគឺជាអ្នកនៅក្នុងស្រុកសត្វដំរីព្រៃអាហ្វ្រិកជាច្រើនក្បាលបានរងនឹងការសម្លាប់ដើម្បីយកភ្លុកនៅក្នុងទសវត្សរ៍ទី70និង80ជាលទ្ធផលចំនួនសត្វដំរីរបស់ប្រទេសកេនយ៉ាបានធ្លាក់ចុះពី1.3 ក្បាលមកនៅត្រឹម600,000 ក្បាលប៉ុណ្ណោះចាប់តាំងពីអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីការជួញដូរអន្តរជាតិលើប្រភេទសត្វព្រៃដែលជិតផុតពូជបានហាម5មិនឲ្យមានការជួញដូរភ្លុកដំរីនិងកុយរមាសនៅក្នុងឆ្នាំ1989មកចំនួនដំរីបានចាប់ផ្ដើមកើនឡើងវិញប៉ុន្តែដោយសារតែមានផលប្រយោជន៍យ៉ាងច្រើនពីទីផ្សារងងឹតការលួចសម្លាប់ដំរីនៅតែបន្តកើតឡើងចតុរទស្សនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិដែលលោកនាងបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះនៅពេលនេះនាងខ្ញុំនឹងសាក់ក្រីសូមអនុញ្ញាតសម្រាប់មួយផ្លែតសិន I prefer Gansberg beer. It truly is German quality beer. It tastes like it does at home. Gansberg beer is very delicious. ស្រាបៀរ Gansberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ពិសាគ្រឿងស្រវឹងសូមកុំបើកបោក
សាលាអន្តរជាតិ IEL មានកម្ម